េលសូមជម្រាបសួរអ្នកនេះគឺថ្ងៃនេះនាំមករំអ្នកនេះមកមើលការធ្វើរបស់ review ទៅលើម្ហូបពោះជ្រូកហើយនៅក្នុងនេះគឺមានពោះជ្រូកមានថ្លើមមានសួតហើយនេះគឺជាទឹកប្រហុកណាហើយទឹកប្រហុកវាមានលាយគ្រឿងក្រៅមានម្ទេសមានគល់ក្រេអញ្ចឹងទៅហើយសម្រាប់ពោះជ្រូកនឹងមានតាំងពីពោះជ្រូកថ្លើមសួតហើយនឹងកលៀនអីចឹងណា